លោកគួតចម្រើនមានឋានន្តរស័ក្តិឧត្តមមន្ត្រីថ្នាក់លេខ1ដែលមុននេះមានមុខតំណែងជាមន្ត្រីកងទ័ពជាអភិបាលរងខណ្ឌចំការមនជាអភិបាលខណ្ឌមានជ័យជាអភិបាលខណ្ឌដូនពេញជាអគ្គនាយករងរដ្ឋបាលក្រសួងមហាផ្ទៃជាអភិបាលខេត្តកំពង់ចាមនិងជាអភិបាលខេត្តព្រះសីហនុត្រូវបានព្រះរាជក្រឹត្យចុះថ្ងៃទី24ខែមិថុនាឆ្នាំ2024ត្រាស់បង្គាប់ឲ្យធ្វើជាអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលលោកគួចចម្រើនកើតនៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ1972សញ្ជាតិខ្មែរនៅភូមិតាពលលើឃុំពងរោក្រោមស្រុកជីក្រែងខេត្តសៀមរាបក្រោយថ្ងៃរំដោះថ្ងៃ7មករាឆ្នាំ1579លោកគួចចម្រើនដែលស្ថិតនៅវ័យកុមារនៅឡើយបានចូលរៀនថ្នាក់ដំបូងក្រោមផ្ទះមួយនៅភូមិត្រាចថ្មីឃុំកំពង់ក្តីស្រុកជីក្រែងខេត្តសៀមរាបចូលដល់ថ្នាក់ទី2លោកបានទៅរៀននៅសាលាគំរូកំពង់ក្តីបន្តមកបានបន្តការសិក្សារហូតដល់ចប់ចំណេះដឹងទូទៅនៅសាលា10មករាសៀមរាបនៅថ្ងៃទី18ខែមិថុនាឆ្នាំ1589នៅឆ្នាំ1590លោកគួចចម្រើនបានចូលរៀននៅមហាវិទ្យាល័យបច្ចេកទេសកងទ័ពប្រទេសវៀតណាមក្រោយមកនៅថ្ងៃទី28ខែមិនិលឆ្នាំ1593លោកបានសិក្សាបន្តនៅមហាវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចដែលបញ្ចប់នៅថ្ងៃទី22ខែកក្កដាឆ្នាំ1597ដោយទទួលបានបរិញ្ញាបត្រវិទ្យាសាស្ត្រសេដ្ឋកិច្ចនៅថ្ងៃទី1ខែតុលាឆ្នាំ2004លោកបានចូលសិក្សានៅសាកលវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចទទួលបានបរិញ្ញាបត្រជាន់ខ្ពស់រដ្ឋបាលសាធារណៈនៅថ្ងៃទី1ខែសីហាឆ្នាំ2007លោកគួចចម្រើនអាចប្រើប្រាស់បាននៅភាសាអង់គ្លេសនិងវៀតណាមក្រៅពីការសិក្សានៅតាមមហាវិទ្យាល័យនិងសាកលវិទ្យាល័យលោកបានទទួលការបណ្ដុះបណ្ដាលនិងវគ្គសិក្សាខ្លីៗកម្រិតវិញ្ញាបនបត្រពីអង្គការចៃការលើការគ្រប់គ្រងរដ្ឋបាលមូលដ្ឋានពីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់លើផ្នែកច្បាប់ភូមិបាលពីវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពលើផ្នែកហ្វឹកហ្វឺនទំនាក់ទំនងអន្តរជាតិពីវិទ្យាស្ថានកម្ពុជាដើម្បីសិទ្ធិមនុស្សលើការងាររដ្ឋបាលសម្រាប់មន្ត្រីខេត្តក្រុងពី University of San Francisco លើច្បាប់បោះឆ្នោតពីវិទ្យាស្ថានកម្ពុជាដើម្បីសិទ្ធិមនុស្សលើផ្នែកអភិបាលកិច្ចល្អនិងទទួលបានវិញ្ញាបនបត្រពីសាលាក្រុងភ្នំពេញលើការងាររដ្ឋបាលក្នុងពេលបម្រើការងារនៅរាជធានីភ្នំពេញពីថ្ងៃទី28ខែមិនិលឆ្នាំ1593ដល់ថ្ងៃទី13ខែកក្កដាឆ្នាំ1594លោកគួចចម្រើនជាបុគ្គលិកចាត់តាំងសាលាខណ្ឌចំការមនរាជធានីភ្នំពេញពីថ្ងៃទី13ខែកក្កដាឆ្នាំ1599ដល់ឆ្នាំ2004ជាអភិបាលរងខណ្ឌចំការមនពីថ្ងៃទី23ខែកក្កដាឆ្នាំ2004ដល់ថ្ងៃទី16ខែឧសភាឆ្នាំ2014ជាអភិបាលខណ្ឌមានជ័យពីថ្ងៃទី16ខែឧសភាឆ្នាំ2014ដល់ថ្ងៃទី6ខែធ្នូឆ្នាំ2016ជាអភិបាលខណ្ឌដូនពេញពីថ្ងៃទី6ខែធ្នូឆ្នាំ2016ដល់ថ្ងៃទី27ខែមិថុនាឆ្នាំ2017ជាអគ្គនាយករងរដ្ឋបាលក្រសួងមហាផ្ទៃនិងឆ្នាំបន្តបន្ទាប់ទៀតលោកបានកាន់ជាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមនិងជាអភិបាលខេត្តព្រះសីហនុលោកគួចចម្រើនមានភរិយាឈ្មោះឧធីដាពៅកើតនៅថ្ងៃទី24ខែមេសាឆ្នាំ1984មានមុខរបរជាមេធាវីនិងមានកូនប្រុសចំនួន3នាក់